ត្រីឆ្លាំងម៉ានបង12000ឯងមែនទេចាដល់ណាណាយកខ្លោមកជូនចាក់សាប់មួយម្ដាយហើយម្ដាយមកកច្រែងអស់7000បោកបោអត់ចើយមានចៅនៅត្រីហើយបាទទូទៅ10000បងទៅ10000ដៃ14បងដៃចុះក្រាញ់នេះ1គីឡូ10000ក្រាញ់ហ៎បងអានេះខ្សែ50បាច់តែ5000ទេ1គីឡូអឺបន្តពីទិញត្រីហើយយកមកសឡំបញ្ជូរឥឡូវខ្ញុំមកដល់ទីហើយព្រឹកមិញនៅខាងសាលាគេហើយអាណាព្យាបាលទៅប្រជុំអញ្ចឹងណាហើយឥឡូវកូនស្រីខ្ញុំគេសប្រាយមកធ្វើបើកមាត់បើកមាត់សិនអូយអាក្រក់អីយ៉ាហើយណាគេអ្នកកាច់ឲ្យកូនមើលញញមើលញញគេកូនកាច់លឿននោះគេធ្វើគេធ្វើទៅបាក់ងាប់ឲ្យបាក់មកទាំងសាច់ហើយឈឺដែរអត់ណាម៉ាញញអើយនៅមួយទៀតនៅមួយទៀតមកខាងនេះមានបាក់ថ្មីនៅបាក់ទាំងអស់អូជិះសួរអំពូមិញហ្នឹងជិះសួរអំពូមិញនិយាយជិះសួរអំពូមិញយីហប់អេវិញណាថាមិនបាក់ប្រាប់ថាមូបាក់ទៅដោះទៅគឺកាច់វិញបងកាច់ខ្លួនឯងហីបងកាច់ខ្លួនឯងហីបងប្អូនមកដល់ផ្ទះហើយបន្ទាប់ពីចេញសាលាថ្ងៃនេះវារៀងយូរដែរគេប្រជុំខ្ញុំចេញមកខ្ញុំចូលទិញម្ហូបម៉ោង9កន្លះហើយឥឡូវទិញមីកាឡាញ៉ាំណាមកកូនខ្ញុំញ៉ាំមកប្រអប់គេញ៉ាំ2នាក់ណាអីដោះមកណាហើយនេះបងប្អូនមីកាឡានៅបាត់ដបងនៅក្នុងផ្សារថ្មីមកចានតែ3000ទេបងប្អូនមើលឆ្ងាញ់បដ ாய் ណោសើឆ្ងាញ់បដ ாய் ហើយចំពោះមីកាឡានិងកន្ទាវឆាវាខុសគ្នាត្រង់ហាចេកន្ទាវឆាគេយកកន្ទាវទៅឆាបើមីកាឡាគេយកកន្ទាវមកចំហុយហើយគេបន្ថែមជាមួយជ្រក់ទឹកត្រីហើយនឹងពងទាមីកូឡាហ្នឹងនេះយើងញ៉ាំមកវគ្គសិនត្រង់ទៅធ្វើម្ហូបហើយអាចម៉ោង12អីដល់ម៉ោង Hell ទៀតហើយខ្ញុំញ៉ាំម្ចាស់ហ្នឹងមិនញ៉ាំតឯងទេបងប្អូនញ៉ាំ2នាក់ប្តីកូន2នាក់បងប្អូនញ៉ាំ2នាក់លីយ៉ាចាបងប្អូនហើយដូចបងប្អូនឃើញអញ្ចឹងមិនញ៉ាំតិចត្រីឆ្លាំងតិចត្រីឆ្លាំងយកមកធ្វើសម្លម្ជូរគ្រឿងហើយត្រីឆ្លាំង1គីឡូ12000ខ្លួនឆ្លៃត្រីឆ្លាំងត្រីឆ្លាំងស្ទឹងណែបងប្អូនមកខងនឹងមកខងនឹង7000ដូចជា6ខាំហ្នឹងហើយ6ខាំ7000ធំធំត្រីស្រស់ណាហើយនេះផ្អកសាច់ជ្រូកផ្អកសាច់ជ្រូកនេះខ្ញុំឃើញយាយគាត់ដំណងទៅយាយគាត់ធ្វើផ្អកឆ្ងាញ់ក៏ទិញគាត់អាហ្នឹងទុកលងាចចាំងាចចាំភ្លក់ហើយបន្តមកទៀតសម្លម្ជូរនឹងញ៉ាំអែបជាមួយនឹងត្រីប្រាហើមនេះត្រីប្រាហើមថ្មីថ្មីណែបងប្អូនឆ្ងាញ់នេះលាងទឹកឲ្យប្រឡាក់ស្ករបន្តិចប៊ីចេងបន្តិចតែបងប្អូនខ្លះក៏យកទៅក៏លាងទៅទឹកក៏ដាក់ជៀនហ្មងតែខ្ញុំអត់តែខ្ញុំប្រឡាក់ប៊ីចេងហើយនឹងស្ករហើយនេះគ្រឿងបុកហើយបន្តមកទៀតតកួននេះម្ដង500តសក់នេះទិញមកសកួរព្រោះអីម៉ាំហើយនឹងកាពិអីខ្ញុំនៅស្ទាល់ទុកនៅកូនកៅបងប្អូនហៅលោកប្តីក៏ចង់ញ៉ាំទៅមានលក់ស្រេចម្នាក់ព្រឺនេះគេឲ្យមកហូបមួយពេលនេះអស់មើល7000 12000អស់អត់ដល់15000ទេបើយើងដកផ្អកនេះចេញបើបូកទាំងផ្អកនេះទៀតអស់20000ហើយបងទីណា
អឺទីណាក់ពងគាត់ឲ្យខ្ញុំចាយមកវីដេអូ 30,000 ទេហើយខ្ញុំចាយអត់អស់ហេបងខ្ញុំចាយអត់អស់ហេអញ្ចឹងខ្ញុំញ៉ាត់កូនជ្រូកអូនិយាយលេងបងប្អូនទាំងអស់គ្នានិយាយលេងតែគាត់ថាខ្ញុំចាយអត់អស់មិនបើទិញមកហូប 30,000 អីខ្ញុំទិញអត់អស់ទេព្រោះអីយើងទិញច្រើនពេកយើងញ៉ាំបបោពេកក៏ញ៉ាំមិនអស់ដែរស្ដាយលុយបងប្អូនទិញតាមលមុំមកគ្រួសារយើងប៉ុណ្ណាទៅបានហើយបបោពេកធ្វើច្រើនពេកញ៉ាំមិនអស់ចាក់ចោលនាំតែស្ដាយសុខចិត្តអើល្ងាចឡើងអស់មកហូបពេលព្រឹកនេះហ៎បងប្អូនអស់មកពេលហ្នឹងក៏អស់ទៅកុំឲ្យតែស្ទល់ដល់ល្ងាចឡើងហាក់មានអ្នកញ៉ាំទៀតបានពិបាកអញ្ចឹងសុខចិត្តអស់មកពេលហ្នឹងហើយល្ងាចយើងធ្វើមកហូបអីផ្សេងទៀតក៏បានដែរខ្ញុំអត់ខ្ជិលទេឲ្យតែគេញ៉ាំអស់អស់អូយឆ្ងាញ់មកទៀតហើយថ្ងៃនេះតោះឥឡូវបងប្អូនខ្ញុំចាប់ផ្ដើមបង្ហាញបងប្អូនពីរបៀបធ្វើហើយខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាមិនថានៅក្នុង Channel របស់ខ្ញុំនេះឬក៏នៅក្នុង Channel Visit With Me ដែលខ្ញុំធ្វើដាក់ញ៉ាំអីនៅខាងក្រៅក៏ដូចជា Street Food អីចឹងណាដែលបងប្អូនគាំទ្រខ្ញុំពិតជាអរគុណមែនទែនហើយអរគុណបងប្អូនខ្លាំងមែនទែនបើសិនជាបងប្អូនមានចង្វល់ឬក៏មានការសាកសួរអីបងប្អូនអាច Comment នៅខាងក្រោមវីដេអូខ្ញុំបានហើយខ្ញុំស្វាគមន៍បងប្អូនជានិច្ចយកប្រាហើមកាប់វាជីកង់ហើយយកវាទៅលាងទឹកហើយបានយកវាមកប្រឡាក់ខ្ញុំចូលចិត្តអាកន្លែងខ្លាញ់ពោះនេះរួចឥឡូវខ្ញុំចាប់ផ្ដើមប្រឡាក់អឺខ្ញុំដាក់ប៊ីចេងបន្តិចហើយនឹងស្ករសបន្តិចបើបងប្អូនអត់ដាក់ទេបងប្អូនអាចជៀនវាទាំងពេលដែលយើងលេងទឹកហើយយើងជៀនវាហើយយើងដាក់ជាមួយស្ករច្របាច់ក្រូចឆ្មារអីស្រោចពីលើវាក៏បានដែរណាបងប្អូនហើយបងប្អូនដើរទិញតាមផ្សារត្រីប្រាហើមបងប្អូនស្រួលសង្កត់សង្កេតមើលថាត្រីហ្នឹងទុកយូរឬក៏ត្រីថ្មីអីអត់បងប្អូនមើលដឹងនេះអាកន្លែងខ្លាញ់ពោះនេះខ្លាញ់ពស់ហ្នឹងបើកាលណាពោលឿងហើយចេញមកថ្លាអញ្ចឹងណាបងប្អូនអាហ្នឹងបានន័យថាត្រីថ្មីតែបើសិនជាត្រីហ្នឹងຕົកយូរលក់ក្រអស់អញ្ចឹងវាឡើងសវាដូចឡើងក្រាមអញ្ចឹងណាបងប្អូនដូចអំបិលវាច្រើនណាវាពោសសវាអត់ថ្លាចេះហេសាច់វាយោឥឡូវខ្ញុំប្រឡាក់វាឲ្យវារលាយសពហើយយើងຕົកវាម្លាយសិនពេលដែលយើងស្លោះហើយបានយើងជៀនញ៉ាំទៅត្រីយើងវាចូលជាតិល្អដែរអញ្ចឹងណាបងប្អូនយើងដាក់ត្រាំទឹកទៅហើយយើងច្របាច់វាបងប្អូនបើសិនជាតកួនយើងមានជាតិចូលជាតិអីចឹងត្រាំទឹកហ្នឹងទៅវាចេញជាតិចូលអស់ល្អដល់បងប្អូននៅត្រីឡើងស្រស់ឃើញបងស្រីបងស្រីមីម៉ូគាត់ថាបាទចែអើយបើសិនជាមកនៅខេត្តបាត់ដំបងម្លេះដឹងសល់លុយឯងមែនបងនៅបាត់ដំបងអឺអីវ៉ាន់អីស្រួលតិញតម្លៃអីសមរម្យហើយបានរបស់ធម្មជាតិញ៉ាំទៀតសិតតែបងប្អូនយើងដាំទេបើខេត្តផ្កាស្ពៃវិញដើរទៅណាក៏ផ្កាស្ពៃបើខេត្តស្ដៅវិញស្ដៅខេត្តនេះមកដុំតែ500ឡើងប៉ុណ្ណឹងហ្នឹងអឺចាំបាច់អំបិលទៀតបងប្អូន
ើយចាំយកវាទៅលាងទឹកឲ្យស្អាតចាំខ្ញុំមកបង្ហាញបងប្អូនម្ដងទៀតបងនេះគ្រឿងដែលខ្ញុំទិញមកពីផ្សារហ្នឹងយកមកដល់ខ្ញុំបន្ថែមជាមួយខ្ទឹមសខ្ទឹមក្រហមម្ទេសខ្ញុំបុកវាឲ្យល្អិតជាមួយគ្រឿងហើយបន្តមកទៀតខ្ញុំច្រាំប្រហុកដាក់ចូលឥឡូវគ្រឿងផ្សំសម្រាប់សម្លម្ជូរយើងរួចរាល់ហើយខ្ញុំចាប់ផ្ដើមខ្លោហើយណាបងប្អូនចាឥឡូវខ្ញុំដាក់ឆ្នាំងដាក់ប្រេងឆាចូលឲ្យក្ដៅបន្តមកទៀតខ្ញុំដាក់គ្រឿងជាមួយនឹងប្រហុកចូលរំលីងវាបងប្អូនចាបន្តមកទៀតដាក់ត្រីចូលបងប្អូនឆាវិញជាមួយគ្រឿងបន្តទៀតចាពេលដែលខ្ញុំដាក់ត្រីឆាជាមួយគ្រឿងបងប្អូនដាក់ភ្លើងតិចតិចទេឲ្យត្រីយើងដាច់ទឹកល្អហើយខ្ញុំចាប់ផ្ដើមបន្ថែមទឹកបងប្អូនតែឥឡូវខ្ញុំចាប់ផ្ដើមចាក់ទឹកចូលបងប្អូនបងប្អូនពេលដែលសម្លយើងពុះហ្នឹងបងប្អូនយើងចាប់ផ្ដើមបន្ថែមជាមួយនឹងប៊ីចេងបន្តិចហើយបន្តមកទៀតអំបិលហើយចំពោះស្ករខ្ញុំអត់ទាន់ដាក់ទេណាបងប្អូនដោយសារតែយើងចាំលួចពេលឲ្យចិត្តឆ្អិនណាបងប្អូននេះមើលត្រីយើងនៅទឹកដុំល្អដល់ត្រីនេះហ่ะបងប្អូនជឿអត់ខ្ញុំនិយាយទៅដូចកខ្វក់ចឹងឧទាហរណ៍ថាខ្ញុំទិញកន្លែងមិញតែខ្ញុំផឹកប្រហែលបងប្អូនហ្នឹង1គីឡូ12000ហើយអ្នកនៅខាងក្នុងគេទិញពីគាត់ដែលបោះដុំហ្នឹងគេយកមកលក់ក្នុងផ្សារតែមួយចិត្តគ្នាដែរគេលក់1គីឡូ25000អញ្ចឹងបានថាគាត់ទៅថាអញ្ចែកន្លែងដែលគាត់លក់បាន25000ហ្នឹងគាត់បកកាយយកត្រីទៅរៀបហើយគាត់លាងគាត់ដាក់ស្លឹកឈូកអីចឹងណាហើយត្រីធម្មជាតិត្រីស្ទឹងដូចគ្នាបងប្អូនតែគាត់បកកាយរៀបដល់ពេលចឹងទៅតម្លៃគាត់បានតែខ្ពស់តែត្រីចេញពីកន្លែងតែមួយទេនេះជាមូលហេតុដែលខ្ញុំទិញមកហូបព្រឹកឡើងអស់លុយតិចដោយសារតែខ្ញុំដឹងថាកន្លែងបោះដុំសំបីតែបន្លែចឹងបងប្អូនបន្លែដែលខ្ញុំដើរទិញនៅខាងក្រៅហ្នឹងណាអ្នកខាងក្នុងយកពីគាត់លក់ទេគាត់ថាគេបកកាយរៀបចឹងបើគាត់លក់បោះដុំគាត់មកដល់គាត់ចាក់គោចឹងទៅគេទៅជាអ្នកទិញអត់ស្អីចូលជាចូលចិត្តទិញណាចាបន្តមកទៀតខ្ញុំចាប់ផ្ដើមជ្រំអំពិលសម្លមកជូរបងប្អូនជ្រំអំពិលហើយចាំបងតាគួនសម្លកំពុងតែពុះបន្តពីជ្រំអំពិលហើយយើងអត់តសម្រេចថាយើងយករសជាតិប៉ុណ្ណឹងឯងបងប្អូនយើងដាក់ឲ្យវាមានជាតិឡំសិនទៅហើយបងតាគួនបើសិនជាបងតាគួនហើយស្ទើអីយើងអាចបន្ថែមរសជាតិពីលើនឹងបានឥឡូវខ្ញុំចាប់ផ្ដើមភ្លក់បន្តិចណាបងប្អូនរសជាតិល្មមតែស្ទើរជូរឥឡូវខ្ញុំបន្ថែមជាមួយនឹងត្រប់ស្រួយបងប្អូនដែលទិញយកមកជ្រលក់ម៉ាំសំមិញទៅយើងញ៉ាំអត់អស់អញ្ចឹងកុំឲ្យខាតដាក់ចូលក្នុងសម្លម្ជូរទៅក៏ញ៉ាំបានដែរ
ចាមិញស្ទើរមកជូឥឡូវជ្រុំ7ថែមតំណងមែនតើត្រូវឆ្លាំងយើងដល់ពេលវាស្រស់ចឹងបងប្អូនវាពេលដែលយើងស្លទៅវាបានសាច់នៅទាំងមូលទាំងមូលទាំងដុំចឹងវាអត់បែកអីទេសង្ខាស្លត្រីស្រស់ចេះបងប្អូនមិនបាច់ដាក់ស្ករសោះក៏បានដែររសជាតិត្រូវចិត្តរបស់ខ្ញុំហើយបន្លែយើងក៏ទន់ល្មមញ៉ាំដែរឥឡូវជីចុងបញ្ចប់គ្រាន់តែបន្ថែមម្រះព្រឺរួចរាល់បងប្អូនចាបន្ទាប់ពីសម្លរបស់ខ្ញុំឆ្អិនឥឡូវដល់វគ្គខ្ញុំជៀនត្រីប្រហើមណាបងប្អូនខ្ញុំដាក់ភ្លើងតិចតិចហើយខ្ញុំដាក់ត្រីចូលពេលយើងដាក់ភ្លើងតិចតិចចុះបងប្អូនត្រីរបស់យើងក៏ហមស្អាតហើយហើយក្រៀមល្អមែនទេបងប្អូនចាប់ផ្ដើមចានបណ្ដាបណ្ដាហើយម្ហូបព្រឹកនេះគឺតែម្ហូបពិសេសមែនទេបងប្អូនដែលគាត់ចូលចិត្តម្ហូបស្រុកខ្មែរម្ហូបខ្មែរយើងគាត់ឃើញនឹងគាត់ស្រក់ទឹកមាត់ទេនេះកន្លែងនេះណាជាមួយបាយកកហើយកន្លែងខ្លាញ់ពោះពោះនេះអូយអែនណាបងប្អូននេះប្រឡាក់បាយជាបាច់ជាមួយនឹងក្រូចឆ្មាបន្តិចអាចជាមួយនឹងទឹកស្រក់ទៀតណាអូយដឹងតែអីហ្មងនេះបងប្អូនត្រីរបស់យើងចាប់ផ្ដើមឆ្អិនហើយខ្ញុំស្រង់ចេញខ្លះតកាលណាយើងប្រឡាក់វាដាក់ស្ករបងប្អូននេះពេលដែលយើងចៀនទៅវាបានពណ៌ក្រហមអញ្ចឹងតែបើសិនជាបងប្អូនទាំងអស់គ្នាអត់ចូលចិត្តទេក៏អត់ដាក់ក៏បានដែរណាបងប្អូនអីឡាក់ទៅក្រាន់ដែរបើខាយមិនខាយឡាក់ជាក់ជាក់ដាក់ទៅឆ្ងាញ់ណាបងប្អូនញ៉ាំបណ្ដាលបានមួយយ៉ាសើចមួយមិនចំបាក់យាអត់ស្មៃហើយណាលៀនតំបាក់ដងហើយទៅខ្មិញខ្មោចហើយស្មៃអានេះតាអានេះនេះយាអានេះយាយអានេះអ្នកកូនយឺណាមកហើយអានេះជិះទៅអង្គពូមីងជិះឈ្មោះអង្គពូមីងអឺប៉ះនេះក៏បានមកហូបទៅគេខ្លះអ៊ូគូព្រឹងក្បាលត្រៃណាលីសាយអង្គពូមីងមកយាសាយអង្គពូមីងមកមួយមើល1 2 3ថាត់អីចេះអានេះដល់សឡងមកពីមុខកូននេះມັນត្រូវព្រោះនេះមកលេខកំតតចាំបាយក៏យកប្រាក់ហើយមកចាំមកយកអត់ខ្ញុំញ៉ាំធំពេកចាស្រាក់ប្រៃតក៏ដាក់អីដាក់ដល់នេះចូលចិត្តប្រាហើមួយបេះអត់ទេនេះរត់ទៅសឡងយាយចាស់នេះហ៎យាយចាស់បើមកឯងហ្នឹងប្រាហើមមកដូចទេណាសំដៃបងប្អូនប្រាហើមដៃបានឆ្ងាញ់ត្រៃត្រៃឆ្លាំងល្អបងប្អូនស្អែកខ្ញុំតាប់តាមតបូមត្រៃណាបងប្អូនអត់ទេដៃផ្លេចចូលរួមទស្សនាគាត់ផងត្រៃដងថ្ងៃនេះបងប្អូនណាមកលាក់អត់ដងណាទៅអាលាក់នេះមិនជាផ្អែមទេណាបាទអានេះយើងទិញនៅឯភ្នំតាពីហ្នឹងឯងគាត់ទិញមកព្រោះម៉េចអត់បងប៉ាន់ចាអូមិនមកយើងមកហូបចេះគេញ៉ាំដៃបានឆ្ងាញ់បងប្អូនឡើយឡើយអឺតែលាក់ឆ្អឹងឲ្យប៉ាំងឲ្យអស់វិញយកឆ្អឹងកូនបើមកវិញណាចូលទៅលាក់នេះឆ្អឹងហងកាហ្វេប្រយ័ត្នដឹកអង្គទៅបាយនឹងយ៉ាប់ដល់នេះគាត់ណាសាច់ចៃអត់ទល់យ៉ាងយកត្រីដែរចាខ្ញុំជិះត្រីខ្ញ
ពីមកខ្ញុំស្ងោចាស់ចាស់ចាក់ប្រសាបាយមួយត្រឹកនេះអាឡឹកមិនឥឡូវបានចេះស្វាយវាទួតអេមវាទួតហ៎ហើយបាយជាមួយក្រូចអីទៅតែប្រសាឆ្ងាញ់របស់គាត់ណាបើតាខ្ញុំវិញបុកជាមួយត្រីខ្លោចអាំងម្យ៉ាងរបស់គាត់ទៅប្រាហើមនេះអត់អត់ដូចថាអត់ល្វីងណាម៉េចព្រឹកមិញមានបងស្រីម្នាក់គាត់ទំអែតមកខ្ញុំណាស់គាត់នៅក្រៅប្រទេសដែរកាលីហ្វ័រញ៉ាហីគាត់ឆាក់មកឡងវែងខ្ញុំអូយខ្ញុំពិបាកចិត្តដល់ហើយនេះខ្ញុំពិបាកចិត្តនឹងថាខ្ញុំអត់ចេះអត់ចេះ reply គាត់ទៅវិញណាយើងមើលយល់ខ្ញុំមកយល់ខ្ញុំប្រែបានទៀតបងប្អូនតែខ្ញុំអត់ចេះតបទៅវិញនេះពិបាកខ្លួនខ្មាទៀតណាអើមឡើយគាត់ខ្លួនខ្មាអត់ស្អីបងទៅតែអញតែបងទៅមុនតាថ្ងៃអាទិត្យបានគេចាប់ដើមដួធំធំរោចចូលនិយាយយ៉ាងទឹកអាទិត្យឲ្យស្អីព្រឹកទៅក៏មិនបានទៅដែរមិនទៅព្រឹកទេមើលមើលសិនគេរំគាត់ចេញពីធ្វើការឡើងមក11ហើយហ៎នេះគេធ្វើការប្រឹងនេះញ៉ាំមើលទៅអេបើព្រឹកមិនក្តៅយកទៅដែរហ្នឹងហើយហាអត់ទៀតទុំអូស្លោមជូរឆ្ងាញ់ណាឆ្ងាញ់ដែរក៏ញ៉ាំមួយម៉ាំម្ដងឯងមុនអាននេះបន្តមកទៀតញ៉ាំបាយនេះញ៉ាំអានេះចាតាមកទៀតដែរញ៉ាំផ្លាទូហើយញ៉ាំផ្លាហើមឡាក់មកសិនស្លោមជូរក៏ឆ្ងាញ់មិនបានហងគឺបាយអស់ឲ្យកូនល្អអត់ទេមកហូបគ្នាដូចពេញចិត្តស្ដោកហ្មងញ៉ាំនេះមកបាត់ដាំគ្រាប់ប៉ុណ្ណេះដាំដុះទេក៏ឡាដូចសមណោះនៅខាងមុខផ្ទះខ្ញុំបងប្អូនពុកចាប់ដាំដាំក្តាតជីវែងហេនេះខ្លោកដុះចេះទឹកបងប្អូនឡងនោះផ្កាណោះហូបពោះពោះណែផ្កាពោះពីដីវើចុះវើឡើងប្រាំងហើយអីពេញពោះប្រញាប់ប្របាយគុំវាទៅនឹងអន់ដើមបដោះដោះហ្នឹងឯងជិះបាច់គុំឆ្មាអេមែនតាអត់ក្រៃឯល្មមនេះបងកន្លែងឆ្ងាញ់នេះខ្ញុំចូលចិត្តហ្នឹងអានោះមិនឆ្ងាញ់តែប្តីខ្ញុំជាងខ្លោចហ៊ឺជាងខ្លោចខ្លាញ់វាឡើងមកយ៉ាងម៉េចវាមិនខ្លោចទេវាប្រឡាក់អូយឆ្ងាញ់ណាស់អូមែនតែនេះមកឡាក់ឆ្ងាញ់ញ៉ាំឆ្ងាញ់អ่ะឆ្ងាញ់ជាតិក៏ញ៉ាំពីរមុខហ៎ដៃនេះលោកប្រាហាំស្ដាយសឡោរកពេលមិនក្ដៅពេកទៅបាយថ្ងៃអីទៅជាមិនសូវឆ្ងាញ់ទេបងប្អូនក្តៅពេកថ្ងៃនេះបងប្អូនជួបខ្ញុំមកវីដេអូទៀតជួបនរណាចា
ហើយអត់សាច់ជ្រូកហ៊ឹមអត់សាច់ជ្រូកអយាយគាត់លក់អអឺបងឯងទៅហើយអាប់ឡូតវីដេអូនេះហើយណាតែមកអស់វិញសិនលោកកាមួយទៀតដាក់វិស៊ីនេះបាទថ្ងៃនេះខ្ញុំមកទៅអូសឡៅវិញមិនអូសឡៅទេនៅអូខ្ជិលច្រឡំអូសឡៅនោះថ្ងៃទៀតនោះថ្ងៃតាមប៉ិតអឺដាក់លក់ហើយថាវិការដែលបងប្រុសអឺទីណាក់គាត់ផ្ញើគាត់ដែលគាត់នៅកាលីហ្វ័រញ៉ាហ្នឹងគាត់ផ្ញើឲ្យខ្ញុំហ្នឹងថ្ងៃនេះខ្ញុំមានកម្រងថាចេញទីប្រជុំទៅបណ្ណន់ក៏ប៉ុន្តែតែឃើញវាអស់លុយច្រើនពេកមែនអត់ទៅបណ្ណន់ចុងខែទៅបណ្ណន់អស់ខ្វាយចាក់សាំងផ្សេងហើយមកហូបដូចតែយើងធ្វើញ៉ាំនៅផ្ទះដែរមកពេលហ្នឹង 100,000 អីចឹងខ្ញុំអត់ទេទុកទិញហូបញ៉ាំនៅផ្ទះហ្នឹងហើយហើយអឺវីដេអូរបស់ខ្ញុំយើងគិតថាចេះមកពេល 30,000 ចុះអញ្ចឹងបងប្រុសទីណាក់គាត់អឺ sponsor វីដេអូខ្ញុំឡើង10វីដេអូជាងហ៎ហើយបងខ្ញុំប្រសាទឹកចិត្តគាត់ហ្នឹងមែនអត់ប្រសាទឹកចិត្តគាត់មែនតើពេលដែលគាត់អឺឆាតមកចឹងហើយគាត់ចេះតណែននាំអ៊ូខ្ញុំអរគុណខ្លាំងមែនតើបងប្រុសអរគុណមែនតើហើយគាត់ដឹងថាខ្ញុំអត់សូវចេះអង់គ្លេសពេលគាត់ឃើញគេ comment អីគាត់មកប្រាប់រហូតគាត់ប្រាប់ចង់ឲ្យពួកខ្ញុំយល់ខ្ញុំថាខ្ញុំទៅផ្លាយទៅវិញអត់ទេបងប្អូនខ្ញុំរៀបបានទី11ខ្ញុំអាចសរសេរបានខ្លះខ្លះខ្ញុំអាចអានបានតែបើសរសេរទៅខ្លះលុះខុសទៅបងប្អូនស្រាយតែខ្ញុំនឹងព្យាយាមបើខ្ញុំរៀនទី9ណាបងប្អូនសិស្សអ្នករៀនតិចណាហើយរៀនទី9ហ្នឹងកំពូលខោទៀតពេលអញ្ចឹងយើងមិនសូវចេះបងប្អូនអត់ណាពួកអស់ពួកអើកូនអមមកកូនអីអើមិនអីបាញ់ញ៉ាំបាញ់មកឈឹងបងលឺអត់ហើយពួកកូនកូនមកឯងពេលបាញ់ញ៉ាំបាត់មកឈឹងសែពួកកូនចូលក្នុងផ្ទះគឺឃើញខ្ញុំកេងពីអ្នកម៉ែគេនៅក្រៅហ្នឹងណាយោម្នាក់កេងផ្កាម្នាក់កេងចុចទូរស័ព្ទឯងគេថាយើងយោម្នាក់ម្នាក់មួយចុចទូរស័ព្ទមួយដេកឯងហើយតែមកអមតែមួយកុំអនថាចាក់ចាំអើអាមួយខ្លាបងមួយដេងអាមួយខ្លាបងមួយដេងខ្លាតោះខ្លាបអីអាមួយអើខាងចុះបងប្អូនអើទៅសាលាឲ្យតែឃើញក្មេងអូទីសឹមអាណិតគេចុចលេងជាមួយគេណាលេងក្មេងអូទីសឹមនិយាយថាម៉េចខ្លះអត់ដឹងថាម៉េចយ៉ាយ៉ាលេងថាវូយ I want to ball អាហ្នឹងបានន័យថាម៉េចចង់យកបាល់ចង់យកបាល់គឺយកបាល់អស់វាមាននោះតដល់តឃើញគេមុំមុំដឹងថាគេកើតអូទីសឹមហ្នឹងអីអូទីសឹមមែនកូនហ្នឹងរបៀបថាម្ដាយឪពុកគាត់រវល់ហ៎អបិចឹងក៏ឲ្យគាត់មើលទូរស័ព្ទកូនគាត់និយាយអង់គ្លេសច្រើនហើយចាប់អត់ឈ្នះឲ្យបងប្អូនស្ទឹកស្ងអីបតៃបតប់គាត់បានចិត្តថាកូនគាត់ឆ្លាតផ្ទះកូនគ្រូវិញហ្នឹងហើយវាយគ្រូវាយវិញគាត់ថាគាត់ថាកូនគាត់ឆ្លាតទៅអាចសន្តិនេជាមួយប្រាំងជាមួយជនជាតិបានមែនបងប្អូនទៅសារថាកូននឹងនិយាយតង់ហិចមកបរទេសហ្មងដូចយើងមើលតុកតាអញ្ចឹងណាក៏ប៉ុន្តែគាត់របៀបថាចេះគាត់អាយុ6ឆ្នាំគាត់បានជិះគាត់គាត់ដឹកកូនផ្សេង3ឆ្នាំការនិយាយស្ដីជំរាបសួរអត់ចេះទេបាទតែមកលេចាំមកអញអ
អូនងាយមកអីទៀតច្អល់មកទៀតណាលីអូកែប្រែតអឺខ្ញុំຕົកមកហ្នឹងកែផ្លែតណាទេអញ្ចឹងខ្ញុំຕົកហ្នឹងគេមិនដាច់និយាយទៅគេមិនដាច់និយាយទៅច្អល់ចឹងហ្នឹងលឺហ៎ជាមួយអំពុំមីងក៏ចឹងហ្នឹងលឺអីកូនយ៉ាប់ពេលទៅដល់គេធ្វើមិនជាមួយអ្នកគ្រូពេលឃើញអ្នកគ្រូជម្រាបសួរអ្នកគ្រូតែមិនកូនតែជម្រាបសួរដែរអឺអីចេះជម្រាបសួរអ្នកគ្រូអ្ហ៎ចាត្រូវបាញ់អ្នកគ្រូណាវិញថាម៉ារីយ៉ាម៉ារីយ៉ាអូយកូនពើនិយាយពីថាអូយអួតខ្ញុំកូនញ៉ាំមីហើកូនញ៉ាំទឹកខ្ទិះឈូកូនញ៉ាំរហូតហ្នឹងសបាយអាចចេះខ្លាចគ្រូទេបងប្អូនបរិយាកាលចូលរៀនដំបូងមិនដូចណាលីទេគឺអង្គុយចាំមួយឆ្នាំពេញហ្មងហើយដល់ថ្នាក់រងថ្ងៃហ្នឹងទឹមសោមសាលាលើទេសោមពេញឆ្នាំយំបដោយត្រោយំយកគ្នាបដោយអូមកសាយទៀតហើយទៅត្រីដែរញ៉ាំញ៉ាំបាយអស់ទៅយំណាអត់តស្គាល់គ្រូយំដូចគ្នាហ្នឹងឥឡូវឈប់បងអូយមកហូបណេះញ៉ាំមួយស្ដាយមួយបងប្អូនអើយខ្ញុំខាញ់អាឡឹកណេះវិញណាលីស្ដៅទៅបងប្អូនអើយហើយហត់រៀបចំក្រោយខ្ញុំរៀបចំហើយរុញត្រង់មាន់ទៅក្រោយរៀបចំកន្លែងនេះឲ្យស្លាស់ដើម្បីយកកន្លែងគួយលេងផងយកបាំងតំណាំផងហើយហ្នឹងហើយតាមងារកពេកកពុកពីពុកគេធ្វើទៅដោយសារមានការសំណងពោះពីបងប្អូនអង្គពុំមីងគាត់ឲ្យយើងបាក់ទៅញ៉ាំក្នុងផ្ទះហេគាត់ចង់ឃើញធម្មជាតិខាងក្រៅហើយតានេះខ្ញុំដាំល្ហុងទាំងអស់ហ្នឹងឲ្យឃើញល្អមើលតិចស្វាយតិចទៀតអស់ផ្លែបងប្អូនធម្មជាតិធម្មជាតិហ្នឹងចាប់ចាប់ដាំចាស់អស់ហើយឡើងមកសៅហើយយើងបេះបន្ទុំហើយអឺផ្លិចយកផ្លែស្វាយខៀវសវយមកអួតបងប្អូនគេសវយដែរក្នុងទូអូនៅក្រៅប្រទេសបាក់រស់ស្វាយញ៉ាំណាតើមកធ្វើទឹកប្រហុកញ៉ាំនោះស្វាយកែលមៀតបងប្អូនខ្ញុំប៉ងថ្ងៃមុនទិញល្ហុងមកដែរតែអត់បានធ្វើឥឡូវទៅញ៉ាំលីហ៎សបាយបែកទៅពេលរួចអីទុកល្ហុងខូចអស់ទឹកប្រហុកដាក់មកជាតិណាស្វាយប៉ុណ្ណឹងអាពេញជូជូណាលីប៉ាជំនួយការធូកាអីជួយកាត់ដូចបានអីបាទញ៉ាំថ្ងៃនេះហ៎មិនបានរៀបចំខ្លួននេះហើយភ្លាមថតភ្លាមថ្ងៃទៅរោមើបងប្អូននៅខាងអូខេនេះគាត់លក់កដោលក់អីចឹងណាបងប្អូនខ្ញុំទៅថតសកម្មភាពគាត់ខែនេះដល់ខែទៀតខែនេះដល់វគ្គខែកដោស្អែចឹងគាត់អឺអាំងនៅក្នុងលូហ្នឹងបងប្អូនមិនថាចេះចូលក៏តែពួកខ្ញុំលក្ខណៈថាខ្ញុំចូលចិត្តអញ្ចឹងដែរចូលចិត្តញ៉ាំកដោញ៉ាំអីចឹងយើងពីក្មេងមកយើងនៅតាមភូមិនៅអីសតើអ្នកញ៉ាំអញ្ចឹងណាហើយបងប្អូនមិនមិនចេះតែញ៉ាំទេតើដល់រដូវវាបងញ៉ាំញ៉ាំដល់រដូវនេះដល់គេច្រោតអញ្ចឹងកราวស្រែចាប់ដើមសបូហើយចាំថ្ងៃតិចបើសិនជាទៅថតសូមអធិស្ឋានបងប្អូនណាដែលគាត់អើថាគាត់ស្ពើមគាត់ល្អអញ្ចឹងយើងក៏សូមអធិស្ឋានបងប្អូនបាទព្រោះអីជឿមិនជាចំណោចិត្តរបស់យើងម្នាក់អញ្ចឹងណាមិនជឿដូចយើងឃើញគេញ៉ាំឯគេស្អែកអីអញ្ចឹងយើងក៏ញើតែយកអត់មើលទេតែនេះកដោទូទៅហើយបងប្អូនអញ្ចឹងណាហើយបើថាយើងជិះទៅតាមបំណន់វិញបាច់សាតអ្នកលក់ជាប់ដាច់បដោយឲ្យធំធំណាបងប្អូនបងប្អូនមកគេញ៉ាំបាយជាមួយអាឡឹកមនុស្សចាស់នេះគាត់ដាក់ឆ្អើមកលូមកលូតាមកន្លែងគាត់តាមមកសួរតិចមើលពេអំពុំមិញផ្ញើកដោឲ្យអញ្ចឹងរំភើបដែរអត់ភើបរំភើបគាត់ធ្វើមកមិនហើយឲ្យបេះដូងមួយផងឲ្យបេះដូងមួយផងឲ្យបេះដូងអំពុំមិញអូហើយអត់តមានឱកាសទៅព្រំសពៅខ្ញុំថាខ្ញុំសាមុនហ្នឹងខ្ញុំទៅខ្ញុំទិញចេកយកទៅឲ្យស្វាដល់បងប្អូនប៉ុន្តែទៅដល់ចំពេល
ស្វាវាអត់តាន់ដល់ពេលចောက်ហើយខ្ញុំក៏រវល់ខ្ញុំមកវិញអានិតស្វានៅក្នុងសពើបងប្អូនស្គមស្គមអញ្ចឹងចែកនៅនេះគេលក់ឡើងឡើងដល់ថាចែកវាទុំជ្រុលអីចឹងទៅគេសែនហើយគេយកមកលក់អញ្ចឹងយើងតេងទៅជុះជុះអញ្ចឹងណាយើងយកទៅឲ្យសัตว์នៅក្នុងតែបងប្អូនស្វានៅក្នុងសពើបងប្អូនបានតលែងប្រយ័ត្នប្រយែងកាចណារឿងកាចកាចកាចតែកាចហ្នឹងគេចាប់ចាញ់ច្រើនតើវាអត់កាចទេគាត់ថាយើងមានអីដៃទេស្វាអត់កាចខំយើងខំអីទេតែស្វាវាធម្មជាតិវាវាខុសចឹងហ្នឹងហើយបានផងខ្ញុំយកចែកទៅឡង់តង្កេះយកទៅឲ្យហើយចាំមើលខ្ញុំដើរប្រមូលទិញបានខ្ញុំទៅសានេះខ្ញុំទៅទៀតហើយឥឡូវវាលេងចង់ហើយបងវាចង់ទេចឹងឡើងមកនឹងទិញទៅតង្កេះដែរតែអត់ចង់អត់ចង់ក៏ទុកចែកដល់ហ្នឹងញ៉ាំត្រីទៀតអីញ៉ាំឡើយអូនលេងញ៉ាំត្រីបានម៉េចញ៉ាំពេកឡើងស្អីត្រីស្ទឹងត្រីឆ្លាំងនេះញ៉ាំពេកមកស្អីត្រីបងប្អូនឃើញដល់ត្រីអាលក្ខណៈនៅខាងព្រៃទ្របហ្នឹងហើយទឹកវាឡើងដល់ពេលស្រកទៅវិញគេមានដងសម្រាប់ដូចថាទុកត្រីអញ្ចឹងបងប្អូនគេកាយទុកធំធំនៅហ្នឹងគេកាយទុកចឹងហ្មងគេហៅខ្ញុំទៅបូមត្រីហ្នឹងអញ្ចឹងចាំខ្ញុំថតឲ្យបងប្អូនមើលតោះគេអញ្ចឹងអរិបចាប់វីដេអូបងកុំចាប់វីដេអូអានលីនលីនចាប់វីដេអូលីនយ៉ាបចាប់វីដេអូអរគុណអំពូមេងជាវីបាយបាយ